ខ្ញុំឲ្យតែគេចេះថ្នមលួមលោខ្ញុំចង់បានមកជាគ្នាបើមានចិត្តល្អអាចជាបារបួចិនដាជាវត្ថុបំណងប្រាថ្នាដែលខ្ញុំរងចាំជាយូរមកហើយអ្នកណាក៏ដោយឲ្យតែស្មងខ្ញុំមិនប្រកាន់ជាអ្នកណាក៏មិនសំខាន់ដែលសំខាន់គឺចិត្តភក្តី